សួស្តីបងប្អូនណាដែលចង់បានត្រីកូនត្រីម្ដែងតន់យកទៅចិញ្ចឹមមកមកនេះ210លីមានច្រើនដឹកបាន24ខែក្រុងនៅចិត្តក៏តាមចិត្តឆ្ងាយក៏តាមឆ្ងាយនឹងដែរតន់ល្អល្អអត់មានត្រង់ក្រានេះគឺកូនដែរតន់លុកលុកមកតែដូចមើលណាបើកូនតែដែរត្រង់ទៅកូនដែរយ៉ាងម៉េចនេះយើងមើលមើលគឺល្អមកស្រូងមកវាក្រាននេះអមេក្រានេះហើយកូនដែរតែសុខភាពល្អហើយជើងចាំក៏ឆាប់ធំនេះហើយបងប្អូនណាចែកបច្ចេកទេសចិញ្ចឹមប្រាប់តាំងបច្ចេកទេសចិញ្ចឹមទៀតប្រាប់ហ្វ្រីបង្រៀនហ្វ្រីបច្ចេកទេសចិញ្ចឹមត្រីមិនបាច់ចាំតារៀននាំអស់លុយទេមកខ្ញុំប្រាប់វិធីកែទឹកវិធីវាប៉េះវិធីលេចិន័យត្រីហើមពោះត្រីអាលៀកស្បាយត្រីតបៅមកខ្ញុំប្រាប់ទាំងអស់បងប្អូនណាចង់បានចាំមក